ៅទៅសាយឲ្យអឺគេញស្រួលណាគេញស្រួលមកឆ្លើយជើងឯងបើຕົកខោបើសិនជាຕົកនេះជើងត្រឹមនេះបើຕົកហ៎ជើងវាអត់កាត់នេះកាត់ទៅជាកន្លែងនេះអូយអូយមកបាននឹងជាខ្លឹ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 អីយ៉ាយឈឺណាស់លោកឈឺណាស់អីយ៉ាញ៉ាំណាជួយជួយជើងធាក់ក្បាលឈប់ឆ្លើយបណ្ដោយនោះណែម៉ាក់អាម៉ាក់មួយថ្ងៃម៉ាក់មួយជីវិតណាកូនហើយកូនឯងឆ្លើយអញ្ចឹងកូនឯងធ្វើម៉េចហាសាំងហាសាំងនិយាយថាម៉ាក់អាម៉ាក់មួយថ្ងៃម៉ាក់មួយជីវិតណាកូនឯងមិនឆ្លើយដាក់ម៉ាក់អញ្ចឹងហើយមកជើងយើងហ្នឹងអឺស្អិតទៅទៀតអានេះលពើនេះធ្វើបែបឆ្ងាញ់សំបកក្រាស់នេះអត់ស្អាតចែកដល់នេះគេញ៉ាំតាប់ចោលអស់ហើយអានេះលពើមូអូណូណូមិនលពើយកដាំហ្នឹងលពើដល់ទីមួយស្អិតអូអ
Bôi nu rưng rưng này nè, bôi nu tôn này. Bôi nu chơi xa chơi nhỉ. Này chút mọt mặt sân, chút mọt này này, tam này.